នយោបាយរដ្ឋមន្ត្រីហ៊ុនសែនបដិសេធថាមិនចោះចេញពីតំណែងហើយក៏មិនរៀបចំបោះឆ្នោតសភាឡើងវិញតាមការទៀមទារបស់គណៈបក្សសង្គ្រោះជាតិទេជាងនេះទៅទៀតលោកបានប្រមានចាត់វិធានការតាមផ្លូវច្បាប់ទៅលើហ្វូងបាតកោដឹកនាំដោយគណៈបក្សប្រឆាំងដែលប៉ុនប៉ងបិទផ្លូវជាតិនានានៅថ្ងៃខាងមុខប៉ុន្តែសម្រាប់មេដឹកនាំគណៈបក្សសង្គ្រោះជាតិវិញថ្លែងថាមិនព្រឺព្រួចឬញញើតទៅនឹងសារគម្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេនិងអះអាងថាបន្តដឹកនាំមហាបាតកម្មនេះតទៅមុខទៀតលោកដានយុទ្ធជារីកាការថ្លែងបដិសេធរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះគឺជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំរដ្ឋសភានៅព្រឹកថ្ងៃសប្តាហ៍ទី20ខែធ្នូនាមន្ទីររដ្ឋសភាប្រមុខដឹកនាំមានប្រសាសន៍ថាគ្មានច្បាប់តម្រូវឲ្យមានការបោះឆ្នោតឡើងវិញទេលើពីនេះបើតាមរដ្ឋធម្មនុញ្ញរូបលោកព្រះមហាក្សត្ររួមនឹងរដ្ឋសភាក្តីមិនមានសិទ្ធិក្នុងការរំលាយរដ្ឋសភាចោលទេលោកបន្តថាចំពោះការបោះឆ្នោតអាចធ្វើទៅបានជារៀងរាល់5ឆ្នាំម្ដងដោយបានកំណត់ក្នុងរដ្ឋធម្មនុញ្ញនៅកម្ពុជាមានរដ្ឋធម្មនុញ្ញមួយដែលបានកំណត់ហើយដែលខុសពីប្រទេសដទៃប្រទេសដទៃគឺអនុញ្ញាតឲ្យនយោបាយរដ្ឋមន្ត្រីប្រកាសរំលាយសភាប៉ុន្តែនៅប្រទេសកម្ពុជាមានត្រាទី78នៃរដ្ឋធម្មនុញ្ញបានកំណត់ថាសភាមាននីតិកាល5ឆ្នាំសភាមិនអាចរំលាយមុនអាណត្តិបានទេលើកលែងតែរាជរដ្ឋាភិបាលត្រូវរំលាយពីដកក្នុងរយៈពេល12ខែដូច្នេះនៅទីនេះនាយករដ្ឋមន្ត្រីក៏គ្មានសិទ្ធិរំលាយសភាព្រះមហាក្សត្រក៏គ្មានសិទ្ធិរំលាយសភាសភាខ្លួនឯងក៏គ្មានសិទ្ធិរំលាយសភាដូច្នេះតើអ្នកណាមួយដែលមានសិទ្ធិរំលាយសភាដើម្បីធ្វើការបោះឆ្នោតឡើងវិញដូច្នេះសូមអ្នកទៀមទាទាំងឡាយមើលច្បាស់ឲ្យបានច្បាស់ជាមួយគ្នានេះលោកហ៊ុនសែនបញ្ជាក់ថានឹងមិនចោះចេញពីតំណែងទៅតាមការទៀមទារបស់គណៈបកប្រឆាំងទេព្រោះមិនបានប្រព្រឹត្តកំហុសឆ្គងហើយថារដ្ឋសភាក៏មិនបានទម្លាក់រូបលោកចេញពីតំណែងដែរបន្ថែមលើនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានទៅមេដឹកនាំគណៈបកសង្គ្រោះជាតិដែលមានគម្រោងដឹកនាំធ្វើមហាបាតកម្មបិទផ្លូវសាធារណៈថាជាទង្វើខុសច្បាប់ហើយថារដ្ឋាភិបាលនឹងឆ្លើយតបឬមានវិធានការតាមផ្លូវច្បាប់ចំពោះបញ្ហានេះលោកហ៊ុនសែនបានស្នើដល់គណៈបកប្រឆាំងត្រូវមានការប្រុងប្រយ័ត្នចំពោះការធ្វើមហាបាតកម្មរបស់ខ្លួនហើយក៏ខ្ញុំដឹងដែរថាអ្នកណាអ្នកឲ្យទៅសេអំពីហ៊ុនសែនអើយចែកចេញទៅនោះខ្ញុំដឹងមិនមែនអ្នកធ្វើបាតកម្មធម្មតាទេក៏ប៉ុន្តែគឺជាមេដឹកនាំនយោបាយខ្ញុំឡើងតាមរដ្ឋធម្មនុញ្ញខ្ញុំចុះក៏ចុះតាមរដ្ឋធម្មនុញ្ញសូមប្រជាបរតជាតិឲ្យឆ្ងាយអំពីទង្វើអំពីវិរៈអង្គការបិទផ្លូវបិទផ្លូវគឺជាការបិទឈាមខ្លួនឯងសូមបញ្ជាក់អំពីបញ្ហានេះរាជរដ្ឋាភិបាលមានការអត់មុតគោរពសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការធ្វើបាតកម្មដោយសន្តិវិធីប៉ុន្តែរាជរដ្ឋាភិបាលនឹងមិនយល់ព្រមណាមួយអំពីបញ្ហាទាក់ទិនជាមួយនឹងការដែលជាទង្វើខុសច្បាប់បង្កអស្ថិរភាពសម្រាប់ប្រជាពលរដ្ឋនោះទេហើយខ្ញុំសូមស្នើឲ្យមានការប្រុងប្រយ័ត្នចំពោះបាតដៃទី3ស្របពេលនេះរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី19ខែធ្នូក៏បានចេញសេចក្តីអំពាវនាវមួយដល់គណៈបក្សសង្គ្រោះជាតិត្រូវចូលរួមសហការជាមួយអាជ្ញាធរនិងអនុវត្តឲ្យបានតាមច្បាប់និងបទបញ្ញត្តិនានាដោយស្មារតីទទួលខុសត្រូវចំពោះផលប្រយោជន៍ជាតិដើម្បីបុព្វហេតុប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាយ៉ាងណាក៏ដោយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហាក់មិនបានចាប់អារម្មណ៍ទៅនឹងសារព្រមានរបស់រដ្ឋាភិបាលឬក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេដោយអះអាងថានឹងបន្តដឹកនាំមហាបាតកម្មអហិង្សារហូតមានដំណោះស្រាយលោកហូវានបេតិជនតំណាងរាស្ត្រនិងជាអនុប្រធានគណៈកម្មការវិន័យគណៈបក្សសង្គ្រោះជាតិមិនឆ្លើយតបទៅនឹងសារព្រមានរបស់លោកហ៊ុនសែនទេលោកបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិនៅតែរក្សាជំហរដឹកនាំមហាបាតកម្មអហិង្សារហូតដោយគ្មានញញើតនឹងសារគម្រាមរបស់ផ្នែកពាក់ព័ន្ធមួយទីប៉ុន្តែចានគឺយើងអត់ថយក្រោយទេដោយពួកខ្ញុំនិយាយយ៉ាងគឺថាយើងមិននិយាយអីទេប៉ុន្តែគោលបំណងរបស់យើងគឺដូចអ្វីដែលយើងបានបញ្ជូនសារទៅចឹងគឺបោះឆ្នោតឡើងវិញនិងសូមឲ្យលាឈប់ពីដំណើរគឺសារពីនេះយើងអត់មានដូរទេហើយថ្ងៃនេះយើងបន្តសន្តិកម្មរបស់យើងត្រង់ទៅធំដោយសន្តិវិធីជាបន្តទៀតបាទអត់មានព្រួយបារម្ភឬក៏មានការទឹកបង្អាក់ឬក៏មានការថយក្រោយអំពីនេះបាទឈ្មោះទៅមុខជំនិតបន្ថែមលើនេះលោកសំរងស៊ីនិងលោកកម្មសខាប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងប្រជាប្រដ្ឋដែលបានបង្ហាញវត្តមាននៅទីលានប្រជាធិបតេយ្យនិងដើរហែកក្បួនតាមផ្លូវសាធារណៈមួយចំនួនក្នុងរាជធានីភ្នំពេញល្ងាចថ្ងៃសប្តាហ៍ទី20ខែធ្នូក៏នៅតែទទូចទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែងនិងទាមទារឲ្យមានការបោះឆ្នោតសារឡើងវិញដដែលគណៈបក្សសង្គ្រោះជាតិបានប្រកាសដឹកនាំមហាបាតកម្មអហិង្សាចាប់តាំងពីថ្ងៃទី15ខ
ែធ្នូរហូតទៅដើម្បីដាក់សម្ពាធឲ្យលោកហ៊ុនសែនចុះចេញពីតំណែងនិងទាមទារឲ្យរៀបចំការបោះឆ្នោតសភានីតិកាលទី5ឡើងវិញបញ្ហានេះទាំងលោកសំរងស៊ីនិងលោកកឹមសខាប្រធានអនុប្រធានគណៈបកនិងក្រុមបាតកោជាច្រើនពាន់អ្នកសុទ្ធតែបានអះអាងដោយគ្នាថានឹងបដិញ្ញាបន្តប្រមូលផ្ដុំធ្វើមហាបាតកម្មអហិង្សារហូតមានដំណោះស្រាយទើបបញ្ឈប់ការតវ៉ាដែលនិយាយជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញ